្រូលពេកហើយថាឡែននិយាយចំចំថាបៃយើនហាក់គ្មានការគោរពចំពោះលោកវ៉ាន់ដេស្គីសោះត្រង់ទង្វើមួយនេះខ្សែប្រយុទ្ធពីក្មេងអ៊ីលែនហាឡែនយល់ឃើញថាក្លឹបបៃយើនមុនិចហាក់គ្មានការគោរពចំពោះអតីតខ្សែប្រយុទ្ធរបស់ខ្លួនកីឡាកររ៉ូបឺតលេវ៉ាន់ដេស្គីតតែសោះនៅពេលដែលក្លឹបយកអាឡម៉ង់មួយនេះបង្ហាញចំណាប់អារម្មណ៍ចង់បានខ្លួនពីក្លឹបបូរីសៀនដកម៉ាន់ទាំងដែលលេវ៉ាន់ដេស្គីនៅបង្ហាញទម្រង់ដូចល្អនិងរកប្របាជាច្រើនជូនបៃយើនក្នុងកំឡុងពេលនោះតាក់ទងរឿងខាងលើហាឡែនបានថ្លែងយ៉ាងដូចនេះថាខ្ញុំមិនដឹងថាគាត់រកបានប្របាល់និងពៀនប៉ុន្មានសម្រាប់ក្លឹបបៃយើននោះទេព្រោះតែខ្ញុំអត់គាត់បន្តិចវាមានអារម្មណ៍ថាគាត់មិនទទួលបានការគោរពប៉ុន្តែនៅក្នុងពេលជាមួយគ្នានេះវាជាឱកាសសម្រាប់គាត់ក្នុងការស្វែងរកការប្រកួតប្រជែងថ្មី Erling Haaland គួររំលឹកដែរថានៅក្នុងទីផ្សារដកដូររដូវក្រោយនេះ Lewandowski បានផ្លាស់ចេញមកចូលរួមជាមួយនឹង Barcelona ហើយក្រោយចំណាយពេលជិត10ឆ្នាំនៅ Bayern Munich ដែល Erling Haaland ក៏បានចាក់ចេញពី Borussia Dortmund ដូចគ្នាហើយផ្លាស់មកក្លឹបយ៉ាក់នៅ Premier League គឺក្រុម Manchester City